សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទអនុញ្ញាតសូមជម្រាបសួរអ្នកនរគ្នាយើងត្រឡប់មកវិញសម្រាប់ការចែករំលែកទៅលើកម្មវិធីថ្មីហើយដល់ឡែកវីដេអូនេះខ្ញុំចង់បង្ហាញឬក៏អាចជាការណែនាំទៅដល់ការប្រើប្រាស់ទៅលើប្រភេទវីដេអូដែលយើងអាចយកមកកាត់មកដើម្បីបង្ហោះនៅក្នុងប្រព័ន្ធទូរស័ព្ទ social media ណាមួយដែលកុំឲ្យវាជាប់ copyright ដែលយើងយកវីដេអូជាលក្ខណៈមិនថាវាចេញនៅ version ឆ្នាំចាស់ឬក៏ឆ្នាំថ្មីឬក៏បច្ចុប្បន្នទេបច្ចុប្បន្នភាពទេជាក់ស្ដែងខ្ញុំបានតេស្តសាកមើលតកតងនឹងប្រភេទរឿងដែលវាចេញថ្មីនៅ2023ហើយខ្ញុំបានផុសនៅក្នុង account របស់ខ្ញុំនេះបាទខ្ញុំបានដាក់ទៅលើប្រភេទរឿងនេះវាជារឿងមួយដែលកំពុងពេញនិយមទៅលើ Transformer ដែរហើយជាប្រភេទរឿងកំពុងពេញអញ្ចឹងខ្ញុំបានដាក់ឲ្យរឿងទាំងអស់នេះគឺវាច្រើនវាមានលក្ខណៈចេះដោយសារយើងកាត់យើងត្រូវការបរួមឬក៏បរិយទៅលើគេហៅថាប្រភេទដើមពន្វាដែលវាជាប្រភេទនៃការប្រើប្រាស់ទៅលើវីដេអូទាំងអស់ហ្នឹងហើយយើងដាក់ហ្នឹងគឺវាទៅតាមទំហំដែលយើងធ្វើនៅក្នុងកម្មវិធីកាត់តវីដេអូមិនថានៅក្នុងកម្មវិធី Adobe Pemiere ឬកម្មវិធី Davinci ឬក៏កម្មវិធី Filmora ឬក៏ប្រភេទកម្មវិធីផ្សេងៗទេឥឡូវចាស់ស្ដែងយើងកុំឲ្យខាត់ពេលខ្ញុំនឹងទៅរកប្រភេទវីដេអូណាមួយដែលមកបង្ហាញបងប្អូនអរគ្នានៅក្នុងនេះហើយបាទនេះគឺជាប្រភេទ movie មួយដែលខ្ញុំនឹងយកប្រភេទ iRobot បាទ iRobot វាជាប្រភេទនៃអីបាទទីនេះមកនេះចុះបាទវាជាប្រភេទរឿងដែលវានេះរឿងគឺចេញយូរហើយប៉ុន្តែវាបានតកតងនឹងប្រភេទនេះខ្ញុំសូម change sequence ចុះខ្ញុំសិន unlink វាមួយបាទទាញវាទម្លាក់អញ្ចឹងនេះគឺជាប្រភេទវីដេអូដែលយើងអាចយកមកកាត់ហើយខ្ញុំសូមទៅបរួមវាសិនឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំយកតែប្រភេទណាមួយដែលវាជាឧទាហរណ៍ទេហើយអ្នកគ្នាអាចសាកល្បងប្រើខ្លួនឯងខ្ញុំសូមទៅកាត់វាខ្លីសិនដើម្បីធ្វើវាបានអ្នកគ្នាទៅតែសេរីទៅលើទំហំនៃ sequence បាទអ្នកគ្នាអាចចូលទៅកាន់ sequence ហើយយកពី sequence setting មកហើយបន្ទាប់មកអ្នកគ្នាវាយកន្លែងនេះវាភាគច្រើនទីទំហំវាអាច18សម្រាប់ Facebook ឬក៏ TikTok អីផ្សេងៗទៀតបាទ18ហើយអានេះយើងមកសេរីនេះយើងមើលទំហំនេះយើងមក reset វាមកបាទនេះ reset វាមកហើយយើងចុច OK មកហើយយក OK មកបាទទំហំនេះគឺជាប្រភេទទំហំសម្រាប់ Facebook បើសិនជាយើងនេះខ្ញុំសូមប្រួមមកខ្លីតិចបាទខ្ញុំរកកន្លែងណាដែលវាល្អមើលវិញបាទដូចជាអស់កន្លែងនេះបាទសូម control អញ្ចឹងទំហំនេះវាមាន2ករណីទី1យើងអាចធ្វើករណីឲ្យរូបហ្នឹងវារៀងប្រឈររៀងធំបន្តិចឬក៏អាចរៀងធ្វើម៉េចកុំឲ្យវាផុតពីធាតុដើមហើយមួយទៀតគឺវាអាចតាក់ទងនឹងបទចម្រៀងបាទឥឡូវនៅក្នុងពេលយើងធ្វើនេះហើយនៅគ្នាមើលកន្លែងពាក្យថា uniform scale ខ្ញុំនឹងដោះវាចេញធម្មតាគឺវា select auto ហើយអញ្ចឹងនៅគ្នាអាចដោះវាចេញមកហើយបន្ទាប់មកនៅគ្នាមើលទំហំប្រភេទនេះបាទចឹងទំហំប្រភេទនេះអ្នកគ្នាអាចមើលព្រមជាបាទអានេះបើថាវាបរិយារូបហ្នឹងឲ្យវារឿងទៅប៉ែប៉ុន្តែវាទាំងអត់វាអត់សូវស្អាតទេភាគច្រើនវាអត់សូវសមអ្នកគ្នាអាចព្រមធ្វើម៉េចឲ្យវាទូចទៅវិញបាទឲ្យវាទូចប៉ុណ្ណេះបាទហើយអានេះគឺកម្ពស់វាគឺយើងអាចព្រមវាដូចហ្នឹងបាទអញ្ចឹងមកល្មមទៅហើយយើងទាញវាឡើងទៅលើយើងទៅបាទឡើងទៅលើហើយអ្នកគ្នាអាចបន្ថែមទៅលើប្រភេទអីផ្សេងៗគេអាចតេស្តសាកមើលហើយដូចខ្ញុំជាក់ស្ដែងអញ្ចឹងបើសិនជាវានៅតែជាប់អានឹងតើអ្នកគ្នាអាចសេរីព្យាយាមធ្វើម៉េចកុំឲ្យវាលែងជាប់ព្រោះវាមិនប្រកាសថាវាបានទាំងអស់ទេប៉ុន្តែខ្ញុំបានតេស្តសាកមើលឬតាមអ្វីដែលខ្ញុំបានធ្វើហើយបាទ
ហើយមួយទៀតជំរឿសមួយទៀតនៅគ្នាអាចលុបsound នេះចេញលុបsound នេះចេញទៅឬក៏អាចដាក់ sound ឲ្យវាញាប់ឧទាហរណ៍ណាឥឡូវខ្ញុំអាច erase speed វានៅគ្នា select ទាំងអស់ហ្នឹងមកហើយ erase speed វាហើយបន្ទាប់មកនៅគ្នាទៅយកពី saturation អញ្ចឹងខ្ញុំដាក់ speed វាខ្ញុំអាចដាក់តាម120បាទ120ចង់វារៀងលឿនដែរអញ្ចឹងខ្ញុំចាប់ផ្ដើម play វាThe old man gave Sunny dreams. Can't forget her face though. ចឹងយើងអាចដាក់វារៀងលឿនតិចមកបើសិនជាវានេះអាចដាក់150ឬ130ទៅ Our cars together and pushed us into the river. ឬក៏កាន់តែលឿនទីការល្អព្រោះវាអាស្រ័យទៅលើប្រភេទនៃការចាប់របស់ពពួក social media បាទហើយបើសិនកាន់តែមួយទៀតអ្នកគ្នាអាចលុបបទចម្រៀងនឹងចេញលុប sound និយាយនឹងបានទុកទៅរូបទៅឲ្យដាក់ប័ណ្ណចម្រៀងទៅបាទឥឡូវខ្ញុំឧទាហរណ៍ប៉ុណ្ណឹងហើយខាងក្រោមនេះខ្ញុំអាចដាក់វាទៅលើប្រភេទអីមួយផ្សេងៗដែលយើងអាចដាក់ទៅលើ box នេះយើងអាចគូទៅលើ box ហ្នឹងទៅនេះយើងអាចគូ box ហ្នឹងទៅយើងអាចដាក់អីផ្សេងៗដែលយើងគិតថាយើងអាចដាក់ថាវាអាចចង់និយាយថាកន្លែងហ្នឹងយើងអាចដាក់អីព័ត៌មានអីផ្សេងៗដែលយើងចង់បានដាក់ខ្លួនឯងអញ្ចឹងណាហ្នឹងគឺជាប្រភេទនៃការប្រើតែឥឡូវខ្ញុំឧទាហរណ៍ប៉ុណ្ណឹងទេចឹងអ្នកគ្នាអាចតេស្តសាក់មើលទៅហើយចាំឲ្យសាកល្បងខ្លួនឯងថាយើងគួរតែតេស្តមើលតើវាជាប់ឬក៏អត់បាទអញ្ចឹងជាក់ស្ដែងយើងមានប៉ុណ្ណឹងហើយដល់ពេល save ចេញនៅពេល export មកនៅពេល export វាអាចមានករណីខ្លះអ្នកគ្នាអាចមានបញ្ហាហ្នឹងអញ្ចឹងបើសិនជាយកអានេះទំហំជា HD វានឹងធំហើយប៉ុន្តែជាក់ស្ដែងអ្នកគ្នាយក match ទៅលើ sequence នេះមកនេះបាទ match sequence ហ្នឹងទៅដល់ពេលយើង export ទៅវាច្បាស់ដូចគ្នាទេវាអត់មានបញ្ហាទេហើយខ្ញុំទៅ export ទៅអានេះដោយសារគាត់នឹងវាអាច export ទៅវា view ដែរដោយសារវីដេអូនេះខ្ញុំបានកាត់ធំពេកបាទកាត់ធំពេកនេះវាកាត់ធំពេកដល់ចឹងហើយវាអាចនឹងធំចិត្តខ្លាំងចឹងខ្ញុំអានេះខ្ញុំអត់យកទេខ្ញុំឧទាហរណ៍ហើយខ្ញុំសាកមើលពេលខ្ញុំ export ហ្នឹងទៅវាចេញទំហំប៉ុណ្ណាដោយសារកុំឲ្យវាវែងពេកបាទនេះបាទចុះខ្ញុំទៅមើលប្រភេទទាំងអស់គ្នាអូនេះបែរជាអាចនឹង export មកអត់ត្រូវទេនេះបាទសូមអធិស្ឋានទៅមើលម្ដងទៀតដោយសារ export មកអាចនឹងខុសទំហំវាខ្ញុំសុំមើលបន្តិចអានេះ quick time បាទយក24អូខេ match នេះបាទយក match យកនេះដោយសារមិនយើងយក quick time ទាំងវាអត់ចេញសុំទៅម្ដងទៀតនេះយើងមើលមិញដោយសារខ្ញុំយក quick time អញ្ចឹងនេះគឺជាទំហំដែលយើងអាចយកមកប្រើប្រាស់ទៅលើទំហំប៉ុណ្ណឹងហើយវាញាប់បាទ I appreciate you stop បាទអញ្ចឹងតកតងនឹងប្រភេទទាំងអស់នេះអ្នកគ្នាអាច test សាឡបងខ្ញុំមិនដឹងថាវាអាចនឹងចាប់ឬបទចម្រៀងប៉ុន្តែបើជាក់ស្ដែងនៅពេលដែលខ្ញុំបាន play for នៅក្នុង Facebook ឬក៏ TikTok ហើយ YouTube ខ្ញុំតែបាន test ទេប៉ុន្តែខ្ញុំបាន post នៅក្នុង TikTok ហើយនៅក្នុង YouTube នៅក្នុង YouTube ជាមួយខ្ញុំ test សាកមើលម្ដងទៀតតែជាមួយវាបានអ្នកគ្នាអាចសាកល្បងចឹងនេះជាការចែកម្លែកដល់ខ្លីឬក៏លឹះមួយចំនួនអ្នកគ្នាអាចគិតថាវាអាចនឹងជួយអ្នកគ្នាក្នុងការបង្កើតទៅលើវីដេអូដើម្បីយកទៅដាក់នៅក្នុងប្រព័ន្ធ social media ហើយជាការកើនទៅលើ view ដើម្បីធ្វើជាកម្មវិធីបាទអរគុណយើងជួបគ្នាសម្រាប់វីដេអូក្រោយសំណាក់អ្នកនរគ្នា